បងរិទ្ធនេះនិសាពួកម៉ាក់ខ្ញុំអូសួស្តីជំរាបសួរបងសុខសប្បាយបាទបាទសុខសប្បាយនិសានេះអឺបងរិទ្ធមិត្តភ័ក្ដិអូអញ្ចឹងតោះអញ្ចឹងតោះអញ្ចឹងយើងទៅហ្មងណាចង់ស្ដាំលែងចង់ដឹងហើយលែងចង់ឃើញគ្រប់យ៉ាងបងឃើញតែអូនម្នាក់ដែលកំពុងតែឈរនៅពីមុខបងដ៏សែនទន់ភ្លន់មិនខ្វល់អ្នកណាស្រឡាញ់អូនដឹងត្រឹមថាបងស្រឡាញ់អូនខ្លាំងណាស់ទោះអូនមិនពេញចិត្តទោះត្រូវធ្វើម្ដេចខ្លាំងបងជំនឿឲ្យអូនដឹងបងស្រឡាញ់ញញឹមកុំទន់ភ្លន់ពេកអូកាយវិការមានស្ងួនឲ្យបងស្លាប់កើភ្នែកដោះស្រទន់តែអើយបងចង់ចាញ់ឆាំឆងយកបេះដូងទៅណាបាត់ហើយស្រលាញ់អូនបងលែងខ្វល់ពីនឹងចិនខ្លួនដឹងត្រឹមចង់បានអូនមកគៀកកើយមិនទាន់បានគប់ចិត្តក៏ដោយឲ្យស្លាប់តាមបីរូបអូនព្រមតាមភ្លៀងថ្លៃព្រោះតែស្រឡាញ់មកលែងខ្វល់ព្រោះតែស្រឡាញ់មកលែងគិតសំខាន់អូនយល់ចិត្តណាស្រីទោះបងស្គាល់អូនយឺតពេលអូនទើបស្គាល់បងបងមិនគិតមិនខ្វល់សំខាន់យល់អារម្មណ៍បងយ៉ាឥឡូវឮថាលួចស្រឡាញ់ណាគេទៀតដែរមែនតានេះមិនចាស់អូខេស្អាតទេស្អាតស្អាតហើយតែគ្នាគិតថាវាមិនសមទេអីនាងជាអ្នករត់ទុកណាមិនដឹងសមយ៉ាប់ហ្មងសម័យហ្នឹងនៅគិតអ្នករត់ទុកមិនរត់ទុកទៀតមិនខ្វល់អ្នកណាស្រឡាញ់អូនដឹងត្រឹមថាបងស្រឡាញ់អូនខ្លាំងណាស់ទោះអូនមិនពេញចិត្តទោះត្រូវធ្វើម្ដេចខ្លាំងបងជំនឿឲ្យអូនដឹងបងស្រឡាញ់ឈប់ញញឹមកុំទន់ភ្លន់ពេកអូនកាយវិការមានស្ងួនឲ្យបងស្លាប់កើភ្នែកដោះស្រទន់តែអូនបងចង់ចាញ់ឆាំឆងយកបេះដូងទៅណាបាត់ហើយស្រលាញ់អូនបងលែងខ្វល់ពីនឹងចិនខ្លួនដឹងត្រឹមចង់បានអូនមកគៀកកើយមិនទាន់បានគប់ចិត្តក៏ដោយតែឲ្យស្លាប់តាមបីរូបអូនព្រមតាមភ្លៀងថ្លៃព្រោះតែស្រឡាញ់មកលែងខ្វល់ព្រោះតែស្រឡាញ់មកលែងគិតសំខាន់អូនយល់ចិត្តណាស្រីទោះបងស្គាល់អូនយឺតពេលអូនទើបស្គាល់បងបងមិនគិតមិនខ្វល់សំខាន់យល់អារម្មណ៍ចង់បានអូនមកគៀកកើមិនទាន់បានគប់ចិត្តក៏ដោយតែឲ្យស្លាប់ដើម្បីរូបអូនព្រមតាមភ្លៀងថ្លៃព្រោះតែស្រឡាញ់